រ៉ូមជំពូក5ខ12ទំព័រ1456ដូច្នេះដែលបាបបានចូលមកក្នុងលោកីដោយសារមនុស្សតែម្នាក់ហើយក៏មានសេចក្តីស្លាប់ចូលមកដែរដោយសារអំពើបាបនោះជាយ៉ាងណាមនុស្សសេចក្តីស្លាប់បានឆ្លងរាលដាលដល់មនុស្សគ្រប់គ្នាយ៉ាងនោះដែរតែបិទគ្រប់គ្នាបានធ្វើបាបហើយខ្ញុំជឿថាទោះបីជាយើងបានឮព្រះបន្ទូលនេះដែលជាសេចក្តីពិតជួនកាលហាក់ដូចជាមិនរង្គើសោះយើងហាក់ដូចជាធ្វើឲ្យហាក់ដូចជាធម្មតាគឺមិនសូវចាប់អារម្មណ៍អាមែនប៉ុន្តែពេលបច្ចុប្បន្នសព្វថ្ងៃនេះបងប្អូនគ្រាន់តែបានឮគេនិយាយថាមានគ្រុនបាក់សីឬក៏ជំងឺអាសន្នរោគឬក៏ជំងឺថ្មីថ្មីនេះហៅថាកូវីដ -19 ពិភពលោកមានការចលាចលភ្ញាក់ផ្អើលប្រុងប្រយ័ត្នព្រួយបារម្ភតើមានលក្ខណៈអ្វីដែលខុសគ្នារវាងព្រះបន្ទូលព្រះជាមួយនឹងជំងឺដែលកំពុងតែរាតត្បាតដល់សាហាវនៅក្នុងពេលបច្ចុប្បន្នសព្វថ្ងៃនេះខ្ញុំប្រាប់បងប្អូនថាពេលដែលខ្ញុំឃើញព្រះបន្ទូលនេះខ្ញុំថាបាបសាហាវជាជាងជំងឺឆ្លងដែលមាននៅក្នុងពេលបច្ចុប្បន្នសព្វថ្ងៃនេះបាបនេះគឺសាហាវបំផុតសាហាវដែលរកអ្វីប្រៀបមិនបានបើយើងយកព្រះបន្ទូលព្រះមកជញ្ជឹងគិតហើយពិចារណាទើបយើងដឹងថាព្រះបន្ទូលព្រះអស្ចារ្យព្រះអង្គចង់ប្រាប់ឲ្យយើងយកចិត្តទុកដាក់ចំពោះជីវិតយើងទាល់ហាឡូយ៉ាឲ្យមានតម្លៃមានន័យក្នុងការដែលយើងបានកើតមកក្នុងលោកនេះខាងនេះយើងនឹងរៀនជាមួយនឹងគ្នាហើយដើម្បីយើងមើលព្រះបន្ទូលព្រះដែលខ្ញុំថាសាហាវតើសាហាវត្រង់កន្លែងណាដូច្នេះបាបបានចូលមកក្នុងលោកីយ៍ដោយសារមនុស្សតែម្នាក់ហើយក៏មានសេចក្តីស្លាប់ចូលមកដែរដោយសារអំពើបាបនោះជាយ៉ាងណានោះសេចក្តីស្លាប់បានឆ្លងរាលដាលដល់មនុស្សគ្រប់គ្នាយ៉ាងនោះដែរត្បិតគ្រប់គ្នាបានធ្វើបាបហើយតើសាហាវមានសាហាវគ្រប់គ្នាជំងឺដែលឆ្លងនៅក្នុងពេលសប្តាហ៍នេះមិនបានគ្រប់គ្នាទេអ្នកខ្លះអត់ទាំងមានជំងឺនោះផងតែគេព្រួយគេភ័យខ្លាចចំពោះបាបដែលឆ្លងនេះដល់ដល់គ្រប់គ្នាយើងធ្វើហើយយើងធ្វើប្រងើយនេះហើយជាចំណុចដែលព្រះបន្ទូលចង់កន្ត្រាក់អារម្មណ៍ឲ្យបងប្អូនយកចិត្តទុកដាក់ចំពោះបាបដែលវាសម្លាប់យើងដូចគ្នាជំងឺនេះក៏សម្លាប់យើងបាបក៏សម្លាប់យើងដែរតែមនុស្សអត់ប្រុងប្រយ័ត្ន
គ្រប់គ្នាត្រូវស្លាប់បងប្អូនហើយបើបងប្អូនចេះភ័យចំពោះជំងឺនេះចូលភ័យចំពោះអំពើបាបនេះដែរចំពោះបាបដែលមាននៅក្នុងជីវិតយើងយើងនឹងរៀនជាមួយនឹងគ្នាទើបយើងដឹងពីអត្តពលរបស់វាទើបយើងរកអធិប្បាយដើម្បីជួយកាពីចំពោះបាបនេះបើមិនអញ្ចឹងទេស្លាប់ដូច្នេះខ្ញុំនឹងបញ្ជូនដល់បងប្អូនអាចទទួលបានអាចចាប់បានពេលណាបងប្អូនឮថាបាបគឺស្លាប់ដោយសារអំពើបាបនោះជាយ៉ាងណានោះសេចក្តីស្លាប់បានឆ្លងរាលដាលដល់មនុស្សគ្រប់គ្នាយ៉ាងនោះដែរបងប្អូនហើយទាំងអស់មិនមែនតែប្រទេសណាមួយនោះទេគឺពិភពលោកពិភពលោកទាំងមូលឲ្យហៅថាជាមនុស្សគឺមានបាបយើងមានបាបដូច្នេះបាបនេះគឺកើតមានដល់មនុស្សគ្រប់រូបបានជាយើងឃើញមនុស្សស្លាប់រាល់ថ្ងៃយើងបានឮដំណឹងថាសេចក្តីស្លាប់នេះមានដល់មនុស្សរាល់ថ្ងៃដូច្នេះតើហេតុអ្វីបានជាបាបនេះមានអំណាចខ្លាំងណាស់ឆ្លងដល់មនុស្សគ្រប់គ្នាអ្នកណាដែលមានកំណើតកើតមកក្នុងលោកីយ៍នេះគឺមានបាបពីព្រោះព្រះបន្ទូលបានប្រាប់ថាបាបបានចូលមកក្នុងលោកីយ៍ដោយសារមនុស្សតែម្នាក់ដូច្នេះបើអ្នកណាកើតនៅក្នុងលោកីយ៍គឺអ្នកនោះនឹងត្រូវមានបាបវាឆ្លងតាមរបស់គ្នាតែបើបងប្អូនអត់កើតក្នុងលោកីយ៍កើតនៅក្នុងភពអីផ្សេងហើយជាអាយុគ្រួញតែបើបងប្អូនកើតនៅក្នុងលោកីយ៍នេះមិនអាចគេចពីបាបបានឡើយពីព្រោះព្រះបន្ទូលព្រះបានបើកសម្ដែងមែនទេបងប្អូនហើយដូច្នេះទោះបីជាយើងដឹងទោះបីជាយើងមិនដឹងទោះបីជាយើងប្រកែកទោះបីជាយើងតវ៉ាមិនអាចរួចខ្លួនឡើយពីព្រោះយើងនៅក្នុងលោកីយ៍អមែនអមរ៉ៃដូច្នេះត្រូវសារភាពប្រសាជាតិបើយើងរົບច្រកដោះស្រាយមិនបានត្រូវតែសារភាពក្រៃលោកព្រះទ្រង់មេត្តាក្រៃលោកព្រះទ្រង់អត់ទោសឲ្យបានអមែនបងប្អូនដែលឃើញពួកទាហានដែលច្បាំងគ្នាដណ្ដើមយុគជ័យជំនះរៀងខ្លួនអ្នកដែលដឹងថាខ្លួនចាញ់ធ្វើដូចម្ដេចដឹងថាចាញ់យកធ្វើដូចម្ដេចដើម្បីបានរੂមលើកទូជ័យសរមែនទេបងប្អូនហើយដើម្បីឲ្យគេអានដើម្បីកុំឲ្យគេសម្លាប់សុំចោះចាញ់ក្រែងបានជ្រៃមេត្តាអាចរੂមតទៅទៀតបានដូច្នេះបាបដូចគ្នាវាមកសម្លាប់យើងចឹងហើយបានសេចក្តីថាសេចក្តីស្លាប់នេះគឺបានប៉ះដល់មេត្តាដើមរបស់យើងមិនមែនតែមេត្តាដើមយើងម្នាក់ទេអ្នកដែលកើតក្រោយពីមេត្តាដើមនឹងមកគឺស្លាប់ដែរពីព្រោះយ៉ាងដូចម្ដេចបាបវាឆ្លងរាលដាលដល់មនុស្សគ្រប់គ្នាគ្មានណាមួយគេបាននេះហើយដែលខ្ញុំថាសាវពួកនិស្ស័យ
ដែលយើងត្រូវតែគិតហើយពិចារណាបទគម្ពីរបានប្រាប់ឲ្យយើងដឹងជាក់ពិតប្រកបតាមអ្នកទេដែលនាំជំងឺឆ្លងនេះមកឆ្លងដល់យើងតែយើងដែលមិនបានធ្វើយើងដែលមិនបានស៊ីតើយើងគិតដូចម្ដេចតើយើងមានការចាប់អារម្មណ៍ណីទេចំពោះបាបនេះបងប្អូនហើយបើវាសាហាវដល់ម្ដេចដូច្នេះបាបនេះគ្មានអ្នកអាចសូឡាទោះបីជាបងប្អូនបានស៊ីឬក៏មិនបានស៊ីក៏យើងមានបាបដែរពីព្រោះយើងកើតមកក្នុងលោកនេះហើយជាចំណុចមួយដែលយើងគិតអត់រួចគិតមិនផុសមានបាបគ្រាន់តែមួយអត់ទទួលស្គាល់មួយទទួលស្គាល់ប៉ុន្តែអ្នកខ្លះទទួលស្គាល់ហើយមិនអើពើធ្វើជាធម្មតាមួយទៀតទទួលស្គាល់ហើយសារភាពថាខ្ញុំជាមនុស្សមានបាបសូមព្រះអត់ទោសអ្នកនោះហើយដែលបានសេចក្តីមេត្តាពីព្រះដែលព្រះអង្គអាចជួយបាននៅបាបដ៏សាហាវនេះគឺសាហាវណាស់ដូច្នេះយើងមើលពីហេតុការណ៍នេះថាគ្មានមនុស្សណាម្នាក់ជៀសផុតពីបាបគ្រាន់តែដឹងឬក៏មិនដឹងប៉ុណ្ណោះតែមានបាបតាំងពីពេលដែលយើងចេញពីផ្ទៃម្ល៉េះមកទោះបីជាយើងប្រកែកទោះបីជាបងប្អូនខំតវ៉ាក៏គិតមិនរួចដែរដោយព្រោះបិតាដែរហៅថាអាដាមបានប្រព្រឹត្តរំលងល្មើសមិនស្ដាប់បង្គាប់ព្រះត្រូវមានទោសតើធ្វើដូចម្ដេចឲ្យខ្ញុំបានដឹងពីបាបនេះចំណល់របស់យើងសពថ្ងៃអ្នកខ្លះបានដឹងហើយអ្នកខ្លះក៏មិនបានដឹងក៏ឆ្ងល់ថាធ្វើដូចម្ដេចឲ្យខ្ញុំបានដឹងពីបាបនេះយើងមិនដឹងនៅពេលណាដែលវាបញ្ចេញចលនាពីព្រោះយើងមើលវាអត់ឃើញទេប៉ុន្តែបងប្អូនឃើញចលនាដែលបាបនេះបានធ្វើធ្វើឲ្យយើងដឹងយើងមានការចាប់អារម្មណ៍នៅអំពើដែលបានធ្វើនោះគឺមានច្រើនណាស់ចំពោះជីវិតមនុស្សម្នាក់ម្នាក់ប៉ុន្តែបើខ្ញុំនិយាយសរុបគឺគ្រប់ទាំងអំពើអាក្រក់ហៅថាជាបាបសេចក្តីអាក្រក់ដែលបងប្អូនគិតថាជាការអាក្រក់នោះហើយជាបាបបើខ្ញុំនិយាយតែការអាក្រក់បងប្អូនខ្លះក៏ចាប់មិនបានទទួលមិនបានខ្ញុំបង្ហាញខ្លះខ្លះដើម្បីបងប្អូនមានការកន្ត្រាក់អារម្មណ៍តើអ្វីដែលជាអំពើអាក្រក់ដូចជាកុហកគឺជាបាបពូនពោលគឺជាបាបច្រណែនគឺជាបាបនិន្ទាឈ្លានីសេចក្តីទុច្ចរិតការលួចប្លន់កេងប្រវ័ញ្ចស៊ីបំបាត់លោភសមោក្រោអាភិខ្ញុំនិយាយការនេះគ្រាន់តែជាលក្ខណៈ
ប៉ុន្តែមានច្រើនលើសពីទៅទៀតដែលយើងសន្និដ្ឋានថាគ្រប់ទាំងអំពើអាក្រក់ហៅថាជាបាបអពុទ្ធណាដូច្នេះបានសេចក្តីថាមនុស្សប្រកបជាមានបាបណាស់ពីព្រោះគ្រប់គ្នាមានលក្ខណៈខ្លះខ្លះនៅក្នុងការដែលខ្ញុំបានបើកសម្ដែងនេះហើយនឹងមានលើសពីនេះទៅទៀតដែលមានតាំងពីកំណើតជាមកអញ្ចឹងយើងដឹងថាយើងមានបាបព្រះបន្ទូលបានឲ្យយើងដឹងតែចំពោះអ្នកដឹងហើយកុំឲ្យធ្វើធម្មតាព្រោះអ្វីបានជាអ្នកដឹងហើយធ្វើធម្មតាពីព្រោះបាបជាសេចក្តីងងឹតហើយក៏ជាសេចក្តីវង្វេងដែលធ្វើឲ្យមនុស្សស្មានចំពោះជីវិតបើយើងរស់នៅក្នុងភាពងងឹតដែលយើងមើលមិនឃើញយើងពិបាកនឹងសន្និដ្ឋានថារបស់នោះជារបស់អ្វីឲ្យពិតប្រាកដណាស់ចឹងហើយបាបកាលណាយើងមាននៅក្នុងជីវិតយើងគឺវាគ្របបាំងធ្វើឲ្យយើងមិនអាចយល់ពីជីវិតនេះបានមិនអាចស្គាល់ពីជីវិតមិនអាចស្គាល់ពីព្រះដែលបង្កបង្កើតលោកនេះអត់ស្គាល់ហើយបដិសេធតវ៉ាប្រឆាំងជាមួយនឹងព្រះម្ចាស់រោគរឿងជាមួយនឹងព្រះដោយជាទូអង្គព្រះទៀតនេះហើយបាទដែលប៉ះពាល់ដល់ជីវិតមនុស្សទាំងអស់ពីព្រោះយើងងងឹតងងឹតអ្វីគឺងងឹតនៅក្នុងជីវិតហៅថាវិញ្ញាណដែលមិនអាចទទួលសេចក្តីពិតសម្រាប់ជីវិតនេះបានគឺស្មានរហូតការស្មានរបស់បងប្អូនស្មានត្រូវគឺប្រសើរណាស់តែបងប្អូនស្មានខុសយ៉ាងដូចនេះត្រូវអន់អរ័យត្រូវខូចបងហើយនឹងត្រូវបាត់បងដូច្នេះការស្មានអត់យកជាការត្រឹមត្រូវបានឡើយខ្មែរយើងថាផ្សងព្រេងហៅថាសំណាយើងប្រើពាក្យផ្សេងប៉ុន្តែបងប្អូនពិតប្រាកដគឺបងប្អូនដឹងថាប្រកបជាអ្នកនោះគឺបងប្អូនច្បាស់លាស់ដែលយកជាទីអង្គជាទីទុកចិត្តបានដូច្នេះដោយព្រោះយើងនៅក្នុងសេចក្តីងងឹតពីព្រោះបាបវាធ្វើឲ្យយើងងងឹតបានជាមនុស្សអត់រកព្រះពិតទេតរកព្រះដែលមិនពិតវិញថាជាព្រះដែលជួយជីវិតឲ្យបានប្រសើរឡើងបងប្អូនហើយនេះហើយដែលហៅថាជាសេចក្តីវង្វេងដែលបាបបានគ្រប់បានតលតែយើងបានជួបជាមួយនឹងព្រះបន្ទូលព្រះពិចារណាព្រះបន្ទូលព្រះគិតពីព្រះដ៏ជាទូអង្គព្រះព្រះដែលបង្កបង្កើតតែមេផែនដីព្រះដែលបង្កើតមនុស្សរបស់សពសារពើទើបបងប្អូនបានមានពន្លឺពីព្រះម្ចាស់ហើយបងប្អូនអាចដឹងថាបាទគឺសាហាវណាពីដើមខ្ញុំអត់ដឹងថាសាហាវដែរខ្ញុំគិតថាជារឿងធម្មតាពីព្រោះជីដូនជីតាពុកម្ដាយប្រាប់មកថាកើតមកស្លាប់ស្លាប់វាធម្មតាចឹងហើយយើងទៅធម្មតាទៅតាមគាត់ទៅយើងអត់ដឹងថាវាសាហាវដល់កម្រិតណាទេតែព្រះបន្ទូលព្រះមិនបាននិយាយថាបាបជាការធម្មតាទេព្រះអង្គម្ចាស់ឲ្យយើងតតាំងរហូតតាំងពីពេលដែលយើងចាប់ស្គាល់ព្រះអង្គពេលណាគឺតតាំងជាមួយនឹងបាបមិនត្រូវសម្របសម្រួលជាមួយនឹងបាបទៀតឡើយអាមែន
ពេលដែលយើងមិនស្គាល់ព្រះគឺយើងសម្របសម្រួលជាមួយដើម្បីសុំសេចក្តីសុខពីបាបងប្អូនឲ្យសុំសេចក្តីសុខពីបាចាំហើយបានសេចក្តីដូចនេះបាបវាមិនអោយបងប្អូនសុខទេវាចង់បំផ្លាញបងប្អូនដូច្នេះវារកមធ្យោបាយបង្វែរគំនិតយើងឲ្យយើងសុខបន្តិចតិចទៅវាធ្វើបាបយើងឲ្យយើងបានសុខតិចទៅវាធ្វើបាបយើងមកវិញដូច្នេះបងប្អូនអត់បានសុខសាន្តទេនៅក្នុងជីវិតដោយព្រោះអ្វីដោយព្រោះកម្រងការវាគឺសម្លាប់យើងបំផ្លាញជីវិតយើងឲ្យបាត់វិនាសជាមួយនឹងវាដែរដូច្នេះបងប្អូនហើយត្រូវមានការចាប់អារម្មណ៍ពីព្រោះវាឆ្លងដល់មនុស្សទាំងអស់ថ្ងៃបងប្អូនដឹងហើយកុំឲ្យថាខ្ញុំអត់បានបងប្អូនក៏ហកខ្លួនដែរតែខ្ញុំថាបងប្អូនកុំឲ្យប្រាប់គេថាខ្ញុំល្អណាស់ខ្ញុំមានបាបទេខ្ញុំគោរពចាស់ទុំខ្ញុំចេះដាក់ទានធ្វើឲ្យបាបនៅនៅបងប្អូនព្រះបន្ទូលព្រះបាននិយាយរួចសោះហើយបានជាព្រះបន្ទូលព្រះអង្គនិយាយហើយវាកាលនេះជាការពិតបងប្អូននឹងឃើញនៅពេលខាងខ្ញុំនឹងបង្ហាញបងប្អូនតែអយ្យគូចាប់អារម្មណ៍ណាស់ព្រះបន្ទូលព្រះគឺមានន័យមានតម្លៃហើយមានប្រយោជន៍ដល់ជីវិតដែលយើងត្រូវការនៅសេចក្តីលក្ខម្បាំងដ៏អស្ចារ្យនេះដូច្នេះចំពោះអ្នកដែលអត់ដឹងនោះជាលក្ខណៈមួយចំពោះអ្នកដែលដឹងហើយធ្វើហីជាលក្ខណៈមួយចំពោះអ្នកដែលដឹងហើយបានសារភាពជាលក្ខណៈមួយដូច្នេះគោលធំដែលសំខាន់ព្រះបន្ទូលព្រះបានបើកសំដែងឲ្យយើងដឹងពីបាបនេះនៅពេលណាដែលបងប្អូនជួបជាមួយនឹងពន្លឺបើបងប្អូនមិនបានជួបជាមួយពន្លឺទេអត់អាចដឹងពីបាបនេះឡើយតែខ្ញុំនិយាយពលិយពលិយភ្លើងនេះមិនមែនទេពលិយព្រះអាទិត្យថ្ងៃដែលថាថ្ងៃក៏មិនមែនដែរពលិយអីពលិយព្រះដែលបុត្រគម្ពីរនៅក្នុងគម្ពីរយ៉ាកុបចំពោះ1ខ17បាននិយាយថាគ្រប់ទាំងរបស់ដ៏ល្អដែលព្រះប្រទានមកគឺអស់ទាំងអំណោយទានដល់គ្រប់លក្ខនោះសពតែមកពីឋានលើគឺមកពីព្រះវរបិតានៃពលិទ្ធដែលទ្រង់មិនចេះប្រែប្រួលសូម្បីតែស្រមោលនៃសេចក្តីផ្លាស់ប្រែក៏គ្មានដែរអ្នកណាបិតាពលិទ្ធបិតាពលិទ្ធជាអ្នកណាព្រះជាពលិទ្ធអីជាពលិទ្ធនៃជីវិតដូច្នេះពាក្យដែលខ្ញុំថានិយាយពលិនេះមិនមែនជាពលិភ្លើងអកិសនីមិនមែនជាពលិថ្ងៃគឺជាពលិនៃជីវិតដែលជីវិតយើងដឹងថាខ្ញុំមានបាបបើព្រោះព្រះបានបំភ្លឺខ្ញុំកណ្ដាលបងប្អូនជួបជាមួយព្រះដោយទទួលពលិបងប្អូនដឹងថាខ្ញុំមានបាបមែនដូច្នេះបងប្អូនត្រូវធ្វើដូចនេះគឺមានតែក្រុមមួយដែលអាចរួចគឺសារភាពជាមួយនឹងព្រះកណ្ដាលបងប្អូនជួបជាមួយនឹងព្រះដ៏ជាទូអតិកោព្រះដ៏ជាម្ចាស់ជីវិតព្រះដ៏ជាទូពលិបងប្អូនយល់បងប្អូនដឹងហើយក៏រីករាយនៅក្នុងចិត្តសប្បាយនៅក្នុងជីវិតពីព្រោះអ្វីពីព្រោះព្រះនៃយើងទ្រង់បានប្រទានរបស់ដ៏ល្អនិងអស់ទាំងអំណោយទានគ្រប់លក្ខមកពីឋានលើបងប្អូនហើយព
្រះនៃយើងគឺឲ្យរបស់មកពីឋានលើវិសេសណាស់គឺល្អណាស់ដល់អ្នកដែលសូមដល់ព្រះអង្គព្រះនៃយើងនៅកថាអត់ប្រែប្រួលអត់ផ្លាស់ប្ដូរដូច្នេះបើព្រះបន្ទូលព្រះថាបានបញ្ចូលមកក្នុងលោកីយ៍ដោយសារមនុស្សតែម្នាក់គឺអត់ផ្លាស់ប្ដូរទេគឺនៅដដែលបាបឆ្លងរាលដាលដល់មនុស្សគ្រប់គ្នាគឺមនុស្សគ្រប់គ្នាមានបាបអត់ផ្លាស់ប្ដូរទេគឺនៅដដែលចឹងហើយបានជាមនុស្សលោកមានសេចក្តីក្រំក្រីមានសេចក្តីទុក្ខសោកមានជំងឺរោគីមានអ្វីអ្វីទាំងអស់នេះដោយព្រោះបាបតើយើងចាប់អារម្មណ៍នៅនេះទេអត់ខ្វល់មែនទេបងប្អូនយើងអត់ខ្វល់ខែនេះជួយបងប្អូនខ្វល់ពីព្រោះគ្មានអ្នកណាមួយគេចផុតទេយើងមើលហើយតើប្រមាណដំណោះហើយអ្នកដំណោះមុនតើបងប្អូនស្គាល់ទេតើគាត់នៅរស់ទេអត់ទេស្លាប់ហើយវាបានស្លាប់ព្រះបន្ទូលប្រាប់ថាបាបវាឆោតវាចូលមកយ៉ាងម៉េចគឺស្លាប់មែនបងប្អូនឃើញមែនពេលបងប្អូនពិចារណាទើបដឹងថាអូព្រះបន្ទូលព្រះប្រកបណាស់ត្រឹមត្រូវណាស់នេះហើយជាពលិនៃជីវិតដែលបងប្អូនអត់ដឹងអត់យល់ពីជីវិតនេះចឹងហើយយើងជួបនៅពលិជីវិតទាំងយើងដឹងថាព្រះដ៏ជាជីវិតព្រះដែលមានបញ្ជូនគង់ក្នុងសព្វថ្ងៃនេះព្រះអង្គបានបានសម្ដែងព្រះបន្ទូលនេះគឺអត់ប្រែប្រួលអត់ផ្លាស់ប្ដូរគឺនៅរហូតអ្វីផ្សេងផ្សេងគឺគេផ្លាស់ប្ដូរទាំងអស់តែព្រះបន្ទូលព្រះនៅដដែលព្រះអង្គនៅដដែលអត់ផ្លាស់ប្ដូរឡើយដូច្នេះតើមានអ្វីជាប្រយោជន៍សម្រាប់យើងតទៅទៀតក្នុងការដែលយើងសារភាពឲ្យទទួលព្រះអង្គចាស់ជាទូអង្គព្រះនៅក្នុងគម្ពីរជនគណនីជំពូក23ខ19ខ្ញុំបានជូនសូមបងប្អូនស្ដាប់ព្រះទ្រង់មិនមែនជាមនុស្សទ្រង់មិនចេះកុហកឡើយក៏មិនដែលអស់ក៏មិនមែនជាកូនមនុស្សដែរទ្រង់មិនត្រូវការនឹងប្រែគំនិតទេសេចក្តីដែលទ្រង់មានវាចាហើយតើទ្រង់មិនធ្វើតាមឬអីសេចក្តីដែលទ្រង់មានបន្ទូលតើទ្រង់មិនសម្រេចតាមទេឬអីនេះហើយព្រះតែខ្ញុំចង់ឲ្យបងប្អូនស្គាល់ព្រះដ៏ពិតព្រះដែលអាចជួយបាបនេះបានគឺព្រះនេះហើយមិនមែនជាមនុស្សជាព្រះដែលយាងមកលើលោកីយ៍នេះព្រះអម្ចាស់ជាព្រះដែលមិនកុហកឡើយបងប្អូនណាបើព្រះអង្គអត់កុហកព្រះបន្ទូលនេះយ៉ាងដូចម្ដេចគឺបានសម្រេចអ្វីដែលទ្រង់បានមានព្រះបន្ទូលគឺអត់មានការកែប្រែគម្រិតឡើយបងប្អូនហើយគឺប្រកបណាស់ហើយជាក់ស្ដែងណាស់ក៏មិនមែនជាកូនមនុស្សដែរទ្រង់មិនត្រូវការនឹងប្រែគម្រិតទេបងប្អូនណាបងប្អូនចង់ប្រាប់ព្រះអង្គឲ្យកែឲ្យព្រះអង្គធ្វើម៉េចព្រះអង្គអត់កែទេគម្រិតព្រះអង្គម្ចាស់មានដូចនេះគឺនៅដដែលសេចក្តីដែលព្រះអង្គម្ចាស់មានវាចាស់ហើយទ្រង់នឹងមិនធ្វើតាមទេឬអីតែព្រះអង្គមានវិចារហើយគឺព្រះអង្គម្ចាស់ទ្រង់ធ្វើហើយតែព្រះបន្ទូលព្រះអង្គម្ចាស់ថាដូចម្ដេចគឺបានសម្រេចដោយពាក្យដែលព្រះអង្គម្ចាស់បាននិយាយគឺពិតប្រាកដណាស់អញ្ច
ចឹងហើយបានជាយើងសារភាពដល់ព្រះអង្គហើយយ៉ាងដូចនេះបងប្អូនមានអំណររីករាយពីព្រោះអ្វីពីព្រោះអ្វីដែលព្រះម្ចាស់បាននិយាយគឺកើតមាននៅក្នុងជីវិតដែលយើងកំពុងតែដើរជាមួយនឹងផ្លូវរបស់ផងព្រះម្ចាស់គឺបានសម្រេចទៅតាមពាក្យរបស់ផងព្រះអង្គដែលព្រះម្ចាស់បានមានវាចាគឺមានព្រះបន្ទូលមកតើត្រង់មានសម្រេចតាមទេដែរបងប្អូនហើយសម្រេចនេះបានដូចថាដូចម្ដេចគឺមានជ័យជំនះគឺជោគជ័យបើព្រះម្ចាស់មានព្រះបន្ទូលថាបើសិនជាអ្នកឯងទទួលខ្ញុំបើអ្នកឯងជឿខ្ញុំខ្ញុំនឹងលោះបាបអ្នកឯងគឺបងប្អូនទទួលជឿតាមព្រះអង្គបងប្អូននឹងបានរួចពីបាបព្រះម្ចាស់អង្គថាព្រះម្ចាស់ជាព្រះសង្គ្រោះជាព្រះប្រលោះជាព្រះលោះបាបជាព្រះដែលលាងបាបជាព្រះដែលសម្អាតបាបដូច្នោះបើវាចាបើពាក្យរបស់ផងព្រះអង្គព្រះបន្ទូលព្រះម្ចាស់បានមានដូច្នេះហើយបានសម្រេចទៅតាមបទគម្ពីរតើការនេះយើងបានដូចម្ដេចយើងនឹងបានស្អាតដូចពេលបន្ទូលព្រះដែលព្រះម្ចាស់លាងហើយសម្អាតប្រុសអ្នកជឿឲ្យបានរស់វិញពាក្យនេះព្រះម្ចាស់អត់ដូចទេព្រះម្ចាស់ប្រាប់ថាអ្នកណាដែលជឿព្រះម្ចាស់ទោះបីជាស្លាប់ហើយក៏ដោយនោះនឹងបានរស់វិញពីព្រោះជាវាចារបស់ផងព្រះអង្គជាពាក្យរបស់ផងព្រះអង្គមិនមែនជាពាក្យរបស់លោកគ្រូគង្វាលទេគឺជាពាក្យរបស់ព្រះដូច្នោះព្រះម្ចាស់បានសម្រេចពិតមែនបងប្អូនហើយចូលមានអំណរគ្រប់ទាំងពាក្យដែលមាននៅក្នុងព្រះបន្ទូលដែលបងប្អូនអានចូលសប្បាយហើយរីករាយនៅក្នុងពាក្យរបស់ព្រះដែលព្រះម្ចាស់មិនកែប្រែហើយមិនផ្លាស់ប្ដូរហើយបានសម្រេចតាមមានអ្វីដែលគួរយើងចង់បានលើកពីនេះទៅទៀតអ្វីដែលព្រះម្ចាស់មានព្រះបន្ទូលបានសម្រាប់ពាក្យដែលយើងនិយាយជួនកាលអត់កើតអត់បានប្រយោជន៍ទេមែនទេបងប្អូនហើយជួនកាលយើងបងធ្វើឲ្យធ្វើឲ្យមួយត្រូវទទួលការបរាជ័យអត់បានសម្រាប់ទេប៉ុន្តែពាក្យព្រះដែលមានក្នុងព្រះបន្ទូលនេះគឺសម្រាប់ទាំងអស់ចឹងហើយបានជាបងប្អូនមើលព្រះបន្ទូលព្រះយ៉ាងដូចម្ដេចអូសប្បាយនៅក្នុងចិត្តពីព្រោះព្រះបន្ទូលនេះមានន័យហើយមានប្រយោជន៍សម្រាប់ដល់វិញ្ញាណដែលជាអាហារដល់ពេទ្យដែលយើងបានទទួលពីព្រះអង្គម្ចាស់ព្រះអង្គជាសេចក្តីស្លាប់មែនឬក៏មិនមែនបានសម្រេចឬក៏មិនបានសម្រេចគឺប្រកបណាស់ព្រះនៃយើងដែលយើងជឿព្រះអង្គម្ចាស់មកយកនិស្ស័យជាមនុស្សតែមិនមែនជាកូនមនុស្សទេព្រះអង្គម្ចាស់បានដាក់ប្រជញ្ញចប់សុគតហើយរស់វិញព្រះអង្គជាសេចក្តីស្លាប់គឺប្រកាសមែនបានសម្រេចតាមវាចាតាមព្រះបន្ទូលដែលបានបើកសម្ដែងឡើងហើយព្រះម្ចាស់សន្យាថានឹងសង្គ្រោះប្រលឹងមនុស្សបងប្អូនត្រូវទុកចិត្តប្រលឹងយើងបានសង្គ្រោះដោយសារតែយើងជឿហើយយើងសារភាពទុកចិត្តនឹងធ្វើតាមព្រះបន្ទូលព្រះបងប្អូននឹងមានន័យសម្រាប់ជីវិតសូមព្រះម្ចាស់ប្រទានពរ